នុស្សាវរីយ៍ថ្មីមួយនឹងកត់ត្រានៅទីនេះវានឹងតបភ្ជាប់រឿងរ៉ាវអតីតកាលនៃបាល់ទាត់របស់ផែនដីជាទីកន្លែងដែលមានការទាត់បញ្ចូលទីដើម្បីកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រនេះជាបាល់ទាត់ពិភពលោក CBS ទទួលសិទ្ធិផ្ដាច់មុខផ្សាយបន្តផ្ទាល់ FIFA World Cup 2018នាំមកជូនលោកអ្នកដោយបឹងខ្មែរខេរ៉ុកផលិតផលខ្មែរធន់រឹងមាំសន្សំសំចៃមានអារម្មណ៍រមួរកាត់បន្ថយជាតិប្រេងខ្ញុំគ្មានអ្វីត្រូវលាក់បាំង